សួរបងសំណាក់ all friend on my channel YouTube channel YouTube បាទ Mr. Wave ជាទីគោរពនិងជាទីមេត្រីឥឡូវនេះគឺជួបគ្នាជាមួយខ្ញុំបាទសារជាថ្មីអីថ្ងៃនេះថតពេលថ្ងៃម្ដងអ្ហ្វេណាទៅងើបពីដេកទីអាស្មិញខ្ញុំផងដល់មកកុំតន់លុបស្អុយយងអស់នេះថ្ងៃនេះគឺមានវីដេអូប្លែកចែកជូនដល់អ្ហ្វេទាំងអស់គ្នាបានទស្សនាដែរហើយឃើញទេបាទនៅក្នុងដៃខ្ញុំបាទនេះផ្ទាល់នេះបាទខ្សែគឺខ្ញុំទិញខ្សែ2គុណ6រត់4បាទរត់4ទៅតែម្ដងបាទខ្សែនេះបើសិនក៏យន់ជាប់អត្រាជាប់ឯអាចយកទៅទាញបានពូវាមមអបែណាតែមមល្អណាខ្សែនេះក្នុងមួយខ្សែមាន7តសៃណាគឺមមល្អមែនទែនធ្វើការបោះដងហែនៅវេនយុវវ័យនៅក្នុងថ្ងៃវេនទី14ដែលជាវេនចិត្តចង់បញ្ចប់ហើយវេន15គឺវេនបញ្ចប់ហើយអញ្ចឹងបាទអបែអ្នកនរកុំឲ្យខាតពេលយូរទៅតាមដានសកម្មភាពជាមួយខ្ញុំដូចតទៅបាទអញ្ចឹងក៏មានការខ្វះខាតទីច្រើនទៀតណាបើបើនិយាយជាប្រាក់ដុល្លារវិញបាទចំនួនប្រាក់ដុល្លារទៀតណាបើទៅឲ្យរស់ប្រាក់បាទ3000ដុល្លារទៀតទៀតបងគ្រីមមានដំណោះបងខ្ញុំនៅក្នុងបងបងអើយ
to đẹp đâu bà.